ក្រូចឆ្មាមួយថ្ងៃ100គីឡូច្បាច់ស៊ីពេញម៉ាស៊ីននេះគ្រាប់ដោយគ្រាប់ទឹកដោយទឹកសបកដោយសបកនិយាយទៅបងស្រីម្ចាស់ហាងគឺគាត់ប្រកែច្នៃប្រឌិតមែនតើស្រីស្រីយើងខ្លាំងណាស់ហាងគាត់មាន10ជាងសាខាហើយគាត់តែក្រូចឆ្មាគឺគាត់លក់ដាច់ដល់ម្លឹងហើយសម្រាប់ប្រភេទទឹកមានទឹកតង្កែនទឹកអីរបស់គាត់នេះតំណងតំណងណាស់ហើយសាខាថ្មីឥឡូវដែលមានជាង10សាខាហ្នឹងនេះជាសាខាស្ទឹងបញ្ជ័យពុកម៉ែបងប្អូនកុំភ្លេចមកសានេះតែបលីរបស់គាត់ហ្នឹងគឺឆ្ងាញ់ណាស់តែក្រូចឆ្មាម្លិះហើយគាត់មានជាប្រភេទគ្រីមម៉ាឆាគ្រីមអីរបស់គាត់តំណងតំណងទិញពីរកែវថែមមួយកែវមានន័យថាយើងទិញពីរកែវហ្នឹងទិញកែវណាក៏បានដែរថែមមួយកែវជូនដែលមានតម្លៃ3500នៅសាខាស្ទឹងមានជ័យតែប៉ុណ្ណោះចឹងសម្រាប់សាខាគាត់ជាច្រើនប៉ុន្តែសាខាស្ទឹងមានជ័យទៅតែបើកនេះគឺត្រូវម៉ាច់ឯងមកសាកមក drink គាត់គឺមានសបោបែបណាឆេងឆេងកាហ្វេដូងដែលល្បីនៅក្រោយវ៉ាន់ដាណាហើយឥឡូវគឺគាត់បរិចមកខ្ញុំតសើណាគាត់ជាស្ត្រីម្នាក់មែនប៉ុន្តែគឺគាត់ធ្វើឲ្យរបបរបស់គាត់ល្បីតគេតកូលមកគឺរាប់ឆ្នាំហើយអញ្ចឹងសម្រាប់ឆេងឆេងកាហ្វេដូងគាត់មានជាប្រភេទគ្រីមកាហ្វេហើយកាហ្វេដូងនេះគឺនៅតែប្រចាំតកូលដាច់ជាងគេហើយអាប្រភេទកាហ្វេដូងដាក់សាច់ដូងខ្ចីខ្ចីហ្នឹងហើយមានអាប្រភេទ topping ខ្លះគឺគាត់ free ជូនទៀតណាចំណេញមែនតើនៅកន្លែងគាត់គឺធូរថ្លៃម៉ួយគាត់ច្រើនដោយសារតែគាត់លក់តម្លៃធូរហើយគាត់មានជាប្រភេទដាក់សាច់ដូងហើយមានអាទឹកដោះគោស្រស់ពីលើចឹងទៀតអញ្ចឹងសម្រាប់នេះជាសាខាស្ទឹងបញ្ជ័យដែលពុកម៉ែបងប្អូនអាចមកទទួលយកការផ្ដល់ជូនពិសេសទិញ2ថែម1ដែលគាត់ទៅតែបើកមាន drink ជាច្រើនដែលថែមទៅលើតម្លៃ3500អញ្ចឹងកុំភ្លេចមកសាណាពុកម៉ែបងប្អូនសាខាស្ទឹងបញ្ជ័យគាត់គឺមានច្រើនមុខណាជាប្រភេទអាប្រភេទគ្រីមដែលពងពេញនិយមម៉ាឆាគ្រីមអីនេះក៏គាត់មានហើយសម្រាប់ម្សៅម៉ាឆាវិញសិតតែជាម៉ាឆាដែលគាត់នាំចូលដាច់ដាច់មុខអញ្ចឹងសម្រាប់បងម្ចាស់ហាងឆេងឆេងកាហ្វេដូងគឺគាត់ប្រកែមែនតើអញ្ចឹងមិនថាស្អីស្អីឥឡូវមិនធម្មតាទេទីវាសិទ្ធនារីសិទ្ធអីនេះគឺថា share វីដេអូនេះដើម្បីជាកម្លាំងចិត្តដល់ស្រីស្រីដែលគាត់ជាអ្នក business អ្នករស់ស៊ី business woman ណាគឺគាត់ប្រកែណាឥឡូវហ្នឹងហើយនេះមាន pudding មាន topping មានអាប្រភេទ caramel ដាក់ពីលើហ្នឹងគឺតំណងឲ្យគាត់មានហូជីឆានេះជាប្រភេទម្សៅដែលគេកំឡោចចេញពីម្សៅអីស្លឹកតែខៀវតែបៃតងហ្នឹងតែបៃតងជាមួយតែក្រហមគេកំឡោចវាឲ្យក្លាយទៅជាម្សៅហ្នឹងគេហៅហូជីឆាដែលក្លិនរបស់វាយើងញ៉ាំទៅរបៀបដូចមួយឆាបន្តិចដូចក្លិនមានលីក្លិនកាហ្វេអញ្ចឹងតែក៏ពិតមិនមែនកាហ្វេទេកុំច្រឡំជាប្រភេទហូជីឆាដែលជាម្សៅមួយយ៉ាងដែលគេធ្វើចេញមកពីតែខៀវលាយតែក្រហមគេកំឡោចតាមវិធីរបស់គេអញ្ចឹងទៅហើយនេះគេមានដាក់ topping ជាប្រភេទជាហួយជាហួយអញ្ចឹងណាគាត់មានសម្បូរនិយាយទៅច្រើនមុខហើយគាត់មានគ្រីមមានអីដាក់មកតំណងតំណង drink គាត់ច្រើនប្រភេទមែនតើនិយាយទៅថ្ងៃហ្នឹងគឺខ្ញុំថតច្រើនខ្លាំងមានជាប្រភេទ passion cream passion អីហ្នឹងក៏គាត់មាននិយាយទៅ drink trend trend តន់ trend គឺគាត់មានទាំងអស់ហើយអាប្រភេទទឹកមាននេះគឺគាត់នៅតែដាច់ទឹកមានទឹកតងែនហ្នឹងគឺដាច់ណាស់ហើយខែក្តៅចិត្តគឺត្រូវហើយដាក់មួយកែវមកគឺជាតិហ្មងនិយាយទៅទឹកមានមកគាត់អញ្ចឹងកុំភ្លេចណាពុកម៉ែបងប្អូនទិញ2ថែម1ថែមតម្លៃ3500គឺថែមមួយកែវ menu 3500គាត់គឺមានច្រើនណាព្រោះតម្លៃនៅកន្លែងគាត់គឺធូរថ្លៃចាប់ពី3500ចាប់ពីអីហ្នឹងគឺគាត់មានច្រើនមែនតើអាទឹកមានទឹកតងែននេះគាត់ទៅឃើញគួរឲ្យចង់ញ៉ាំហើយជាប្រភេទមានអាប្រភេទតែជាមួយនឹងផ្លែឈើចម្រុះមុខហើយក៏ដូចជាប្រភេទទឹកតបែកទឹកអីរបស់គាត់ដាក់ជាមួយនឹងម៉ាឆាអីចឹងទៅតំណងតំណង drink របស់គាត់គឺមានសម្បូរបែបច្រើនមែនតើចឹងសម្រាប់អ្នកទាំងអស់គ្នាដែលចូលចិត្តរសជាតិប្រភេទ drink ប្លែកប្លែកក៏ដូចជាប្រភេទកាហ្វេដូងអីហ្នឹងគឺដឹងតែគេស្គាល់ហើយហាងឆេងឆេងកាហ្វេដូងនៅម្ដុំក្រៅវ៉ាន់ដាហើយឥឡូវគឺគាត់រីកសាខាមកស្ទឹងបញ្ជ័យមកអីគឺច្រើនសាខាមែនតើប៉ុន្តែសាខានេះឥឡូវគឺមាន promotion អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលនៅតំបន់ស្ទឹងបញ្ជ័យនៅវែងស្រេងនៅអីហ្នឹងជីកាត់តំបន់ស្ទឹងបញ្ជ័យមុខផ្សារស្ទឹងបញ្ជ័យហ្នឹងមកដល់គឺផ្លេចចូលសាកកន្លែងគាត់ទិញ2ថែម1 promotion ពិសេសរយៈពេល3ថ្ងៃអញ្ចឹងហើយទិញឲ្យផ្ញើអ្នកនេះផងនិយាយទៅឲ្យគាត់នេះអាប្រភេទ drink គាត់ដែលល្បីហ្មងគឺប្រភេទដាក់មួយកាហ្វេដូងហ្នឹងហើយគាត់មានសាច់ដូងសាច់អីដាក់ពីលើអញ្ចឹងមកយ៉ាងទំនងដាក់ទឹកដោះគោស្រស់ទឹកដោះគោអីចឹងមកគឺគួរឲ្យចង់ញ៉ាំមែនតើអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលជាអ្នកចូលចិត្តគ្រឿងជាក់ជាក់គ្រឿងខែក្តៅអីចឹងគឺត្រូវហ៎ទិញពីរថែមមួយហើយខ្ញុំអីដែលខ្ញុំចូលចិត្តជាងគេនៅកន្លែងគាត់ដែលខ្ញុំនិយាយតាំងពីខាងដើមហ្មងគឺតែម្លិះនៅកន្លែងគាត់គឺឆ្ងាញ់ខ្លាំង recommend អរគុណច្រើនពុកម៉ែបងប្អូន bye bye.